สวัสดีลูกสวัสดีอรุณสวัสดีปิ๊บอ๋อลูกบ่ได้เต้ตั้งแต่ខ្ញុំជន្ទិតអង់ឡេអូជន្ទិតអង់ឡេហើយមកស្រុកខ្មែរយូរនៅខ្ញុំមកស្រុកខ្មែរ 5 ដូចជាក្រេស៊ីឈួតប៉ុន្តែខ្ញុំអត់យល់នារីខ្មែរទៅទីឆ្លូកគ្នាគេចូលចិត្តយកប្រដាប់ហេតុមកជេអូលោកស្កប្រដាប់ហេតុទៀតយ៉ាដូចជាក្ដួយមេវាបាទក្ដួយមេវាខ្ញុំចេះពីនឹងឃើញស្រីខ្មែរឆ្លូកគ្នាបាទមួយទៀតកូនមិនចោលរយៈក្ដួយខ្ញុំអត់យល់ខ្ញុំថា The English, they say that impolite word. You know? ខ្ញុំសឡាញ់ស្រីខ្មែរ ធំ ប៉ុន្តែ តូច យល់ បាទ ស្រី ខ្មែរ រូប រាង តូច ប៉ុន្តែ ចិត្ត ធំ អ ល្អ ប៉ិន បាត ដៃ ហ្នឹង ហើយ យល់ យល់ បាត ដៃ ខ្ញុំ ចង់ និយាយ អំពី ថ្ងាស ធំ បាទ ទូលាយ ល្អ ស្គាល់ កញ្ញា រីសាន ស្គាល់ បាទ អូ ស្អាត បាទ ខ្ញុំ ស្រឡាញ់ ខ្ញុំ ពេញ ចិត្ត ហើយ អញ្ចឹង ចង់ យក ប្រពន្ធ ខ្មែរ ខ្ញុំ ស្រឡាញ់ ខ្មែរ ប៉ុន្តែ អត់ ចង់ យក ប្រពន្ធ ខ្មែរ ខ្ញុំ មាន ប្រពន្ធ ខ្ញុំ នៅ app អង់គ្លេសមានមរូបឈ្មោះអេលីសាបែលអូជាប់កងងល់ប៉ុយយ៉ាងតែពេលតែប៉ុណ្្នឹងទេអត់មានអេវ៉ាថាវិលនឹងទៀតទេណាចង់បន្ថែមទៀតខ្មែរយើងប្រើពាក្យខុសច្រើនហ្នឹងហើយនេះខ្លះគេថាកណ្ដាល់ប៉ុន្តែនេះខ្លះគេហៅកណ្ដាល់តាមពិតពាក្យខ្មែរត្រូវពាក្យកណ្ដាល់កនណាជិនដាដាប់សោអូនឹងរត់កណ្ដាល់លោកចេះច្រើនណាស់ណាមួយពាក្យខ្នោខ្នោប្រើពាក្យខុសអ្នកខ្លះគេហៅពាក្យខ្នោប៉ុន្តែតាពិតខុសມັນមិនខ្